វាមិនមែនចង្រៃពីក្មេងទេចង្រៃតែពីតាយាយហ្នឹងឯតាយាយហ្នឹងក៏គាត់មានចង្រៃអីគាត់ទេចង្រៃតែពីតាយាយគាត់ទៀតហ្នឹងឯងតតហ្នឹងឯតាយាយគាត់ក៏មិនចង្រៃឯតាតាហ្នឹងចង្រៃមកពីលោកហើយអាចារ្យនៅវត្តហ្នឹងចង្រៃវាថារឿងអីក៏វាកើតពីហេតុដែរមិនបានមនុស្សនាំគ្នាជឿអញ្ចឹងអស់ទៅតែមកពីអ្នកផ្ដាល់ឲ្យអញ្ចឹងហើយយើងទៅរកអ្នកយល់ត្រូវឯណាឥឡូវយ៉ាងមកគេថាផ្លូវសានសួរតួអាផ្លូវទៅនរកវាល្អិលមិនមនុស្សទៅច្រើនខ្ញុំបានសិតតែហេតុនាំឲ្យកើតទុកទាំងអស់អាចជឿវាអញ្ចឹងអញ្ចឹងហ្នឹងយើងដឹងនិយាយថាម៉េចបើយើងតែឯងឥឡូវស្ងតែឯងសោះហើយបងឯងនិយាយថារឿងហ្នឹងតែឯងសោះហើយប៉ុន្តែបើគេនិយាយច្រើនគ្នាក៏កណាអស់ឱកាសនិយាយមែនទេគេអត់និយាយមកនៅនិយាយទៀតលើលើលើត្រែត្រែតលើល្អវិញហ៎អើយឲ្យតែពាក់ប៉ុណ្្នឹងជំនឿផ្ដេសផ្ដាសសុទ្ធតែធ្វើឲ្យកើតទុកទាំងអស់មិនបាច់ទៅរកកើតទុកជាតិណាទេមើលតែជាតិហ្នឹងទៅដឹងហើយឧទាហរណ៍ថាឥឡូវយើងជន់ឆ្នាំ1ម៉ែយើងជន់មួយគេយើងចេះតែគិតថាកុំអោយទៅហើយចុះបើជន់មួយម៉ែយើងហើយម៉ែយើងស្លាប់គិតមិនខ្ចីសើរឿងផ្ដាស់ផ្ដាស់ឃើញអញ្ចឹងខ្លាចឧបទ្រពគណៈម៉ែស្លាប់ហ៊ានទៅមើលដែរគិតតែបន្តិចទៅដឹងចាញ់ស្វាទៀតឡោះស្វាទៀតឡោះណាស្វាវាមិនដែរគិតរឿងអីវ៉ាណាងប់ងប់ទៅស្មានមិនបន្តទេអ្នកសួរនឹងគាត់បានមកអញ្ចឹងគឺថាមកពីគេនិយាយហ្នឹងឃើញគាត់ថាគេនិយាយថាមិនគាត់អ្នកថាណាគាត់យល់ហើយគាត់យល់ហើយប៉ុន្តែគេអ្នកថាដល់ថាញឹកអាមនុស្សយើងអាសង្គមថាញឹកវាទៅតាមហ្នឹងគឺមកតែគេថាហ្នឹងឯងអញ្ចឹងបានពុទ្ធព្រះអង្គដាក់ពាក្យមួយមួយមកវាយើងយកមកគិតយកមកពិចារណាណាអាគេថាហ្នឹងត្រូវមើលមើលអាប្រភេទអ្នកគេហ្នឹងវាប្រភេទកម្រិតបុគ្គលណាជាអ្នកប្រាជ្ញជាបណ្ឌិតអ្នកនិយាយនឹងឬក៏អ្នកគេហៅទីពាក្យបរម្បរាពាក្យឮតគ្នាគេនិយាយថាអីអ្នកប្រាជ្ញរាល់ថ្ងៃយើងព្រោះអ្នកប្រាជ្ញមែនទែនក៏មិនងាយឃើញឥឡូវឲ្យតែរៀនចប់ហៅអ្នកប្រាជ្ញនៅជឿរឿងប្រេះប្រដាស់ឲ្យហៅអ្នកប្រាជ្ញណាដល់ពាក្យថាអឺយើងត្រូវសាបគប់បណ្ឌិតយើងត្រូវកាត់គប់បោះសាបបរោះយើងត្រូវសាបគប់អ្នកមានបញ្ញាអីហ្នឹងមិនដឹងទៅរយណាទេពួកគេឲ្យតម្លៃដល់មានសញ្ញាបត្របានហៅថាអ្នកមានបញ្ញាទៀតដល់ថ្ងៃហ្នឹងណាដល់អញ្ចឹងបើរៀនចប់បណ្ឌិតគេទៅរកអានោះដែរហើយគេទៅជឿអានឹងដែរហើយឲ្យគាត់ទៅរួចណាចាំថ្ងៃប្រហែលថ្ងៃនេះរៀងវ័យ PhD បន្តិចយើងជាថងមនុស្សល្ងងខ្មែរយើងវាល្ងងជឿតប្រេះតប្រាស់អើវាអញ្ចឹងទៅចុះពួកគាត់គ្មានអាមូលដ្ឋានសម្រាប់គិតទេយើងមិនដឹងបន្ទោសគាត់មិនទេបើកើតមកគាត់ជួបតែអញ្ចឹងគាត់មិនដែរបានទៅសាលាអាមេរិកកាំងគេគេឯងទៅរៀនដល់បារាំងទៅរៀនដល់អដែងអាមេរិកកាំងសហវើតចប់កាលណាទៅរលតាស្រោចទឹកណែហើយបើលោកបណ្ឌិតធ្វើអញ្ចឹងទៅហើយនោះឆ្កៃណាហ្នឹងហើយឲ្យលោកយាយអត់បណ្ឌិតនេះធ្វើមិនទៅយ៉ាប់ទៀតហ្នឹងយ៉ាប់ទៀតហ៎ហើយថ្ងៃមុនជួបបារាំងម្នាក់គេពាក់អំបោះក្រហមនេះ I'm Buddhist អឺដល់កអំបោះក្រហមដល់បារាំងបាទដល់ក
ែអញ្ចឹងអញ្ចឹងងប់ងប់ហ្មងឲ្យតែជឿខុសឲ្យតែផ្នែកអកុសលអញ្ចឹងបានថាអ្នកខ្លះគេថាមិនធ្វើបាបមិនធ្វើបុណ្យឃើញក៏អត់យល់ថាស្អីបាបស្អីបុណ្យអាចជឿខុសនឹងបាបធំណាអាចជឿខុសនឹងបាបធំណាជាមច្ឆាទិដ្ឋិហើយមច្ឆាទិដ្ឋិវាកើតជាមួយចិត្តអីវាកើតជាមួយលោភៈមូលចិត្តមានមោហៈនិងលោភៈនោះជាអ្នកគ្រប់គ្រងចឹងហើយបើមិនរៀនអវិធម្មទេមិនដឹងទេគណៈជឿខុសនឹងគ្រប់គ្រងថាអានឹងត្រូវនឹងស្អីគេអាជឿខុសនឹងខុសមួយហើយដល់តែគ្រប់គ្រងថាអានឹងត្រូវអានឹងចូលទៅឧបាទានឃើញទេបាទានបាទានអូហើយបើពាក់ព័ន្ធនឹងពិធីកម្មដែលខ្លួនឯងធ្វើប្រព្រឹត្តយ៉ាងជាប់លាប់ទៀតអានឹងចូលទៅអកុសលមួយទៀតហៅថាសីលបត្តបាទានឬក៏សីលបត្តបរាមាសៈទៅលះឯណាទៅចេញឯណារួចបើដំណើរក្នុងទុកចឹងហ្នឹងចឹងមិនតម្រូវឲ្យរៀនថាស្អីកុសលស្អីអកុសលពិតប្រកបហ្នឹងហើយក៏មិនដឹងថាទៅបន្ទោសលោកតាស្រួយទឹកមិនហ្នឹងបើលោកតាអត់ចេះហ្នឹងលោកចេះតែប៉ុណ្្នឹងឲ្យលោកឈប់ធ្វើមានតែដាច់ឆ្នាំងបាយលោកដដែលហ្នឹងពួកអ្នកទៅស្រួយទឹកមិនអ្នកទៅស្ដាប់ធัวណាហ៊ានទៅឈប់ស្រួយមិនដាច់បាយមែនហ្នឹងឯងហ៊ានធ្វើអត់ស្រួយដូចថ្មមិនដាច់បាយពូអ្នកទៅរកលោកមានដល់ទៅស្ដាប់ធុយណាមានដល់ទៅយល់ដឹងពីជីវិតណាណាវាអត់បានចេះអីទេទៅស្រោចមានចេះស្អីបលាំបកោបលាំបកោហ្នឹងហើយលោកតាមិនក្រៅទេដឹងតែលោកតាគ្មានទៅស្ដាប់ទេលើតែសានសុជាឆ្អើម៣យោពូដឹងថានិយាយប្រឆាំងអ្វីដែលលោកធ្វើហើយដឹងតែប៉ុណ្្នឹងលោកលែងស្ដាប់ហ៎ឯងក៏ទុកជាស្ដាប់ស្ដាប់តែមកចាប់ចំណុចឯងឲ្យតែចាប់ចំណុចបានលោកឯងរឿងមកបែរកណាអវិញឲ្យតែបានលោកតាតាមដានស្ដាប់ដើម្បីស្ដាប់ចំណុចយូរយូរខ្លាចតែប្រោះបានទេលោកតាពូមានលោកស្រោចទឹកខ្លះលោកដំបងលោកស្ដាប់ខឹងតែប៉ុន្តែស្ដាប់យូរយូរយប់លោកជប់ស្រោចដែរយូរយូរយូរលោកចែកខ្សែឲ្យស្ដាប់លោកថតយកចំណុចពិសេសពិសេសឲ្យញាតិញោមអ្នកទៅស្រោចទឹកនឹងស្ដាប់ដល់ញាតិញោមស្ដាប់យល់ហិតតែមកគ្រប់គ្រងលោកទៀតហ្នឹងកុំបានលោកតាឲ្យសាំកណាមកលឹកនេះមិនមកសុំកសែតទៀតកណាមកស្រោចទឹកទៀតណាហ្នឹងលោកគិតមួយយ៉ាងដែរលោកថាបើឈប់ត្មងថាអ្នកទាំងអស់គ្នាហ្នឹងមិនមែនទៅរកលោកគ្រូសានសិជាទេលោកថាអញ្ចឹងណាបើលោកឈប់ស្រោចឈប់តែលោកមួយទៅរកលោកស្រោចទឹកផ្សេងទៀតហើយអញ្ចឹងលោកនៅស្រោចប៉ិនលោកយល់ហើយណាលោកយល់ហើយលោកថតយកអាសម្រាំងសិតតែល្អល្អលោកទិញទាំងអា memory លោកទិញទាំងអាប្រាប់ចាក់ឲ្យទៀតណាឥឡូវស្រោចហើយសរៃសួស្តីណាញោមហើយបើញោមឯងស្លាប់ជាប់តែប៉ុណ្្នេះហឺតតែកោតសរៃសួស្តីលោកប្រាប់ចឹងលោកថាមានមិនបានទាំងអស់ខ្លះក៏គេស្ដាប់ខ្លះក៏គេអត់ស្ដាប់ទៅប៉ុន្តែក្នុង100នាក់ហ្នឹងក៏មិនក៏បាន4 10ដែរហ្នឹងហើយហ្នឹងហើយណាលោកឆ្លាតគេថាលោកឆ្លាតដល់យូរយូរឥឡូវលោកឈប់ស្រោចលោកមានអត់ចេះហានអីបានគេយល់ហើយហ្នឹងហើយបើលោកឈប់ត្មងគេចេញទៅពីលោកទៅរកកន្លែងផ្សេងទៀតណាតាំងពីព្រះអង្គចាស់គ្រូសំដែងធម៌រឿងស្រោចទឹកណាស់មកកណាឃើញពុទ្ធបរិស័ទរៀបកាត់បន្ថយបានច្រើនមែនតាដូចគាត់អត់មែនដូចពួកពលដូចលើកមុនណាព្រះអង្គគ្រូណាជាងកណាជឿថាអាចព្រះអង្គគ្រូ keep doing ស៊ូនឡារ៉ាអនកណាថាបានប្រយោជន៍ជួយពុទ្ធបរិស័ទបានច្រើនណាស់កណាគិតថាអ
្វីដែលព្រះអង្គគ្រូសំដែងដដែលដោយសារមានអ្នកចងល់នៅដដែលគាត់អត់បានស្ដាប់ហើយប្រាប់ដដែលហើយនៅតែគុំតែយល់ទៀតណាអត់អីសំនួរដដែលប៉ុន្តែគិតថាជួនកាលនៅលើមនុស្សថ្មីសំនួរដដែលតែកើតលើមនុស្សថ្មីពីព្រោះមនុស្សគាត់ដើរជួបតែរឿងអញ្ចឹងណាជួនកាលមកមើលអញ្ចឹងគាត់មិនដែលស្ដាប់មកចូលមកដល់អូនិយាយធំអឺសួរមួយសិនហើយយើងកំតាន់អាចថាងាប់ឯងសួរអីអញ្ចឹងដដែលប៉ុន្តែមើលទៅឈ្មោះផ្សេងផ្សេងគ្នាហ្នឹងហ្នឹងហើយអញ្ចឹងសំនួរដដែលវានៅលើមនុស្សថ្មីមានន័យថាការងារហ្នឹងវាមិនចាស់ទេការងារថ្មីសម្រាប់មនុស្សថ្មីហ្នឹងហើយហ្នឹងហើយហ្នឹងហើយហើយបើសិនជាដូរទឹកធ្លាក់នឹងបានណានៅពេលដែលប្រមូលមនុស្សលើកក្រោយបានអាត្មាថាយើងអាចជួយសង្គមយើងបានឧទាហរណ៍ថាឥឡូវអាត្មាចង់ធ្វើអីដែលមានប្រយោជន៍អាត្មាត្រូវបង្កើតសាលារៀនអាត្មាត្រូវធ្វើអីគាត់ឈប់មានអាគំនិតចង់បានបនច្រើនហ្នឹងហើយគាត់ចង់ជួយមនុស្សវិញពួកបនធំបនជួយគេដល់យល់ត្រូវគាត់លែងគិតរឿងខ្លួនគាត់ទេពូតំណើរបស់ពុទ្ធតំណើរលះតាឧទាហរណ៍ថាគាត់ធ្វើបុណ្យរំដោះគ្រោះដើម្បីខ្លួនគាត់ពេលដែលគាត់ជឿអាបុណ្យរំដោះគ្រោះយ៉ាងហោចក៏អស់$1,000ដែរឧទាហរណ៍អញ្ចឹងណាដើម្បីភ័យព្រោះតាការភ័យខ្លាចគេចេញចោលអស់$1,000អញ្ចឹងដល់គាត់យល់ត្រូវអាត្មាមកធ្វើមួយអាត្មាមិនមែនធ្វើឲ្យអាត្មាទេបើសិនជាអាត្មាមានផែនណោះឥឡូវត្រូវធ្វើសាលាឥឡូវត្រូវយើងបដោះបដាលប្រសងរស់បដាលក្មេងអាចជឿខុសលើកមុនថាមួយឆ្នាំអស់$1,000ចុះឥឡូវបែរអស់$1,000នេះអស់$100បានហើយសម្រាប់យល់ត្រូវសម្រាប់ជួយសង្គមសម្រាប់អីវិញប៉ុន្តែមុននឹងទៅដល់ធ្វើត្រូវហ្នឹងដោះអាទិដ្ឋិខុសនេះចេញសិនហើយធ្វើឲ្យសប្បាយចិត្តយើងរាល់ថ្ងៃបើសិនជាយើងបង្វែរពីការបូជាខុសពីការធ្វើបុណ្យខុសពីការធ្វើដើម្បីបន់ស្រន់ចំណាយអត់ប្រយោជន៍យកមកស្ថាបនាជាតិយើងដើម្បីជួយប្រជាជនយើងវាមិនដល់ថ្នាក់ហ្នឹងទេយើងមើលដូចជប៉ុនមើលគេយកលុយទៅណាទៅជួយតំណេះតំណោះគឺយកទៅពីប្រជាជនគេណាគេវិភាគទានអ្នកតិចទៅប៉ុណ្ណាដោយការយល់ដឹងកើតពីការអាណិតអាសូរមែនតែនហ្នឹងណាយើងបានដំបងឡើយត្រូវដោះទឹកថែនឹងសិនព្រោះអងឯងមានជាការធ្វើបន់ឯឧទាហរណ៍ទៅកោពូនតាជាមួយគូសោចទឹកហ្នឹងទៅមិនប្រអប់ធូបទៅទៅគេម៉េចគេមិនដាក់ធូបឲ្យមិនប្រអប់លុយនោះហ្នឹងធូបលុយស្រោចយូរទៅវាមានមែនណាមានតែលោកនៅស្រោចហ្នឹងហើយលោកណាអត់ស្រោចមានស្អីឆាន់មានពីណាដែលជ្រះថ្លាជាមួយនឹងទីខកសងយើងមើលឃើញមកកប៉ិកមកកប៉ិកអត់ដូចអ្វីដែលព្រះអង្គត្រាស់មកទេព្រះអង្គឲ្យធ្វើទានចំពោះសងចំពោះសងមានន័យថាម៉េចធ្វើចំពោះសហគមន៍ប្រយោជន៍រួមហើយដល់កាលណាយើងចេញទៅធ្វើជាគ្រូជាហោជាអីចឹងទៅអាហ្នឹងគឺបូជាចំពោះបុគ្គលតែចេញចំពោះបុគ្គលចឹងនៅណាលេខធ្លោព្រោះតែនឹងទៅបើបាននឹងចិត្តល្អចេះចែកម្លេចដល់ណែនគ្រាន់ហើយចុះអាដែងទឹកដោះគោបានមកទុកសាប់ពុកកំប៉ុងអស់ចេះហ្នឹងហើយលោកតាមួយអង្គនោះគេយកទៅប្រកេនលោលើយកអាទៅដោះគោទៅដាក់ដល់អាណប់អញ្ចឹងអាណប់អញ្ចឹងនោះវាមានអញ្ចឹងណាដល់ពេលលោកត្រូវរើបន្ទប់អាទៅដោះគោទៅលើកបោតគូផុចហ្ន
ដឹងពីបរន្តកាលណាមកអត់អត់ទុកឲ្យអត់អញ្ចឹងបាត់ថាអ៊ីនខេអញ្ចឹងបានព្រះអង្គមិនសរសើរអទានចំពោះបុគ្គលណាព្រះអង្គឲ្យធ្វើចំពោះសង្ឃនឹងរឿងហ្នឹងព្រោះមនុស្សវាអាត្មានិយមច្រើនណាបានមកប្រមូលបានមកប្រមូលតែឯងហ្នឹងណាវាមិនងាយមានមេណាចែកម្លេចទេងាយទេហ្នឹងហើយចាំអាត្មាតាំងធ្វើមនីរត់មកបន្ទប់អាត្មាណែនចេញចូលមកសេរីឃើញអីយកឆាន់ណាយកយកតែមកដាក់ពីគូតឡានណាអើយកណាយកឆាន់ទៅចឹងហ្នឹងហើយហ្នឹងហើយហ្នឹងហើយឲ្យតែឃើញយកឆាន់ណាបានទុកនៅហ្នឹងផងឲ្យតែលោកយកទៅអស់បើប៉ះមេចឹងទៅបានដល់កូនជិះបើមេទុកឡើងពុកកំប៉ុងអស់គិតថាម៉េចហ្នឹងអញ្ចឹងបានពិបាកហ្នឹងណាគឺឃើញយកឆានយកឆានហ្នឹងគ្រូហ្នឹងយ៉ាងតែក៏កាលហ្នឹងយ៉ាងណាជាមួយលោកលោកនៅហ្នឹងចាស់កែហ្នឹងចាស់គ្រូក្នុងបន្ទប់ហើយអេហើយវាយវ៉ាន់លេសការ៉ាអេនៅក្រៅហ្នឹងណាអើលោកចាស់គ្រូណាសុំយកនេះឆានតិចណាអើយកដល់ហ្នឹងដល់ហ្នឹងដល់លោកចាស់គ្រូប្រទេសយ៉ាងគ្រូទលាយអីទេយើងយកបន្តិចក៏អត់ដីអីដែរយកឆានតែទៅលោកឆានកណែណានឹងមានប៉ុណ្ណឹងកណែគេទៅគ្រូព្រោះហ្នឹងគិតតាមវិន័យវាអត់ខុសទេយកដោយស្និទ្ធស្នាលយកដោយការរាប់អានអត់ខុសទេមិនដល់តែម្ចាស់ខ្លួននឹងដឹងទេតែហោះដូចឥឡូវទៅអញ្ចឹងឃើញអីនៅហ្នឹងលោករវល់ទៅណាបាត់របស់អីយកប្រើសិនណាដោយការស្និទ្ធស្នាលមិនយកដោយលួចទេហើយប្រាប់ក្រោយហ្នឹងអូកែលោកលោកវារអញ្ចឹងណារអវាមិនឃើញហ្នឹងប្រាប់ទុកចិត្តអាចធ្វើអញ្ចឹងបានក្នុងវិន័យអនុញ្ញាតនៅរឿងថ្ងៃខែហ្នឹងអញ្ចឹងដែរថាយើងរាល់ថ្ងៃនេះយើងកើតមកមានណាចាំថ្ងៃខែមួយទេគេថាថាអ្នកចាស់ទុំប្រាប់យើងថាយើងកើតឆ្នាំនេះកើតឆ្នាំនោះបើគេមិនប្រាប់ហ្នឹងយើងវាបាត់ភ្លេចបាត់ថាភ្លេចផងមិនបានចាំផងអាយុ3 4ឆ្នាំគេសួរកើតឆ្នាំអីមិនតន់ចាំផងហ្នឹងចាស់អ្នកប្រាប់ទៅបើចាស់ប្រាប់ច្រឡំក៏យើងច្រឡំតាមហ្នឹងដែរឲ្យតែរបៀបប្រពៃណីលេខច្រឡំទៅដោយមិនឆាទៅថេហ្នឹងធ្វើបាបសង្គមយើងធ្វើឲ្យសង្គមយើងអត់ចេះជួយគ្នាទេអត់ចេះជួយគ្នាទេកុំថាអូប្រពៃណីនឹងជួយគ្នាមែនទេប្រពៃណីខ្លះធ្វើឲ្យមនុស្សរើសអើងគ្នាណាឃើញទេដូចថ្ងៃខែនោះរើសអើងគ្នាមួយរាប់អានគ្នាសឹងអីគ្រាន់តែគ្នាស្លាប់អត់ហ៊ានទៅជួយចាត់ចែងគ្រួសារឯងវាជន់ឆ្នាំជន់ខែឃើញអានឹងវាជាការរើសអើងផ្នែកសតិអារម្មណ៍ហ្នឹងហើយរហូតដល់តែដឹងថាអូពុកម្ដាយស្លាប់នៅក្រៅផ្ទះមិនហ៊ានដឹកចូលផ្ទះទេវាចង្រៃដល់ផ្ទះឃើញតាផ្ដេះតាផ្ដាស់ចឹងទៅណាហ្នឹងហើយប៉ុន្តែបើមិនឲ្យទឹកថែផ្ដេះផ្ដាស់ចឹងដឹងឲ្យទឹកថែទៅគិតមិនហ្នឹងបើទឹកថែវាផ្ដេះផ្ដាស់ចឹងឯងអាចបាននេះខំបំភ្លឺហ្នឹងឯងចាញ់ពីជំនាន់ចាស់ទៅដើមមកទៅណាមកដឹងពេលមានអ្នកណាស្លាប់នៅជិតផ្ទះក៏តែងតែប្រាប់ថាអីស្មាក់ឆ្មាច្បល់បីបងអង្គចាស់នោះហក់ទៅហ្នឹងហើយងើបមកកណាថាខ្លាចខ្លាចទុំបាត់មិនសូវខ្លាចបន្តសង្ហើយព្រោះគេគិតហ្នឹងហើយថាឲ្យតាឆ្មានឹងហក់ម្លងខ្មោចនឹងត្រូវតាក្រៅហើយអានេះហ่ะដែលជានិយាយបន្តគ្នាមកដែលធ្វើឲ្យក្មេងបន្តគ្នាស្ដាប់បន្តគ្នាហ្នឹងឥឡូវថាចង់ឲ្យញោមខាងក្រោយនិយាយរឿងអីចូលស្អីនោះចូលរូបហ៎
ហ្នឹងហើយណាស្មាស្ដាប់មិនតន់អស់ចិត្តសោះឥឡូវចែករំលែកដល់ដល់ឈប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 ់ស្មាប្រកាសសោះហ្នឹងហើយអាហ្នឹងរឿងពិតណាអាសូមនិយាយតាំងពីដើមមកចប់នេះនេះនេះកាលនេះបងអូនខ្ញុំកណ្ដាលហ្នឹងវាឈឺឈឺអីខ្មោចលពុកអស់ខ្មោចលពុកហ្នឹងកើតប្រាប់ម្ដាយខ្ញុំកណ្ដាលកណ្ដាលលពុកខ្ញុំកណ្ដាលនោះរស់អុយចដូនមួយកើតអីគឺថាអ៊ំនឹងកើតអ្នកដើរអញ្ចឹងឯងថារូបអីហ្នឹងអីអារៈមិនទេខ្ញុំកណ្ដាលខ្ញុំសូដឹងដែរនៅទូចឯងអាយុ17ឆ្នាំយកបញ្ចោបញ្ចោឲ្យបងអូនខ្ញុំកណ្ដាលហ្នឹងភ្នែកបញ្ឈរឡើងឯហ្នឹងជីអើយជីអើយចាប្រុសឲ្យភ្នែកបញ្ឈរទៅលពុកខ្ញុំកណ្ដាលហ្នឹងឃើញអញ្ចឹងកើតលើកអញ្ញារៈកំពុងបញ្ចោបញ្ចោជីឲ្យប្រុសកូនចាបហ្នឹងកើតបោះទៅដីក៏ដេញកាប់រត់បានតាំងពីដឹងមកខ្ញុំកណាអត់មានជំនឿមានអីតាំងពីដឹងមកបាត់ចិត្តប្តីខ្ញុំកណាធ្វើគ្រួខ្ញុំកណាធ្វើអីធ្វើទៅខ្ញុំកណាមិនដែលនិយាយទេខ្ញុំកណាអត់ជឿទេតាំងពីដើមមករឿងបន់ស្រន់អីនឹងគ្រូមកឯហ្នឹងកូនចៅខ្ញុំកណានឹងទាំងអស់អត់ងៀននេះមកពូខ្ញុំកណានឹងអត់ចេះបន់ចេះស្រន់អីទេអុយដល់អញ្ចឹងអត់មានទេអីនឹងមកកាន់ចេះកាន់ចោះបើទៅនៅស្រុកខ្ញុំកណាទៅខាងបូនម៉ែខ្ញុំកណាណោមកចូលកូនចូលចៅថ្ងៃធ្វើបន់នឹងមករកវារកស្រាផឹកមិនថាគុំឲ្យផឹកឲ្យផឹកនឹងបានចិត្តបានតិចតិចមកធ្វើតិចតិចមកធ្វើខ្ញុំកណាថាឲ្យចិត្តហើយចាក់អាបន់ណាចេះចុះបានមកធ្វើកូនធ្វើចៅខ្ញុំកណាមិនដែលជឿទេរឿងអស់ហ្នឹងកណាសូមអរទោះណាចប់អត់មានតែប៉ុណ្ណឹងហ្នឹងហើយរឿងច្បាស់ណាច្បាស់អឺបងអូនញោមហ្នឹងអាយុប្រហែលកាលហ្នឹងតែឈឺហ្នឹងកូនកណាយក6ឆ្នាំ6ឆ្នាំហ៎ហើយពេលរៀលៀងចូលខ្មោចចូលហ្នឹងនៅបៃណៃអ្ហ៎នៅបៃក៏មានបៃទឹកនេះឈឺអើដាក់ឲ្យដេកហើយហើយចូលអរៈទៅគេធានាថាជាថាជាជានេះដាច់ឆ្លៅបាត់ហើយហ្នឹងហើយអត់អីទេអត់ស្លាប់ទេហ្នឹងហើយដាច់ព្រោះស្ដោះទៀតហ្នឹងហើយយកស្រាទៅស្ដោះអូជាហើយប៉ិនដាច់ឆ្លៅបាត់ហើយណាអីតើឪពុកញោមឃើញអញ្ចឹងទាញក្បတ်ដេញកាប់អ្នកចូលខ្មោចហ្នឹងហើយអីខ្មោចរត់ទេរត់បាត់មកនឹងអូអាប្រដាប់ប្រដាហ្នឹងកាប់ចោលអស់ទៀតគាត់ខឹងគាត់មនុស្សស្លាប់ហើយនៅថាជាទៀតហ្នឹងហើយហ្នឹងហើយណាអើយអានឹងវាហូបវិស័យយើងគិតបើកថាយើងចេះតែជឿបន់ស្រន់វានឹងមកពីវាអត់មានសមាទិដ្ឋិហ្នឹងឯងតែមានសមាទិដ្ឋិលេចអីហ្នឹងមកមក
អីគេថាម៉េចថាខ្លាចលោកគ្រូលោកគ្រូស្រោចទឹកនឹងរួមវៃកណាហ្នឹងហើយហ្នឹងហើយអីទេអានឹងយកថាកម្មាំងថាណាអញធ្វើម៉េចព្រោះអញ្ចេះកណាដឹងថារាល់ការនិយាយទៅនេះអ្នកស្អប់ច្រើនជាងអ្នកស្រឡាញ់ហើយរាល់អ្នកស្អប់ទាំងឡាយទី1គឺអ្នកធ្វើហ្នឹងទី2អ្នកជឿហ្នឹងណាតែអ្នកដែលគាត់មានធៀបដូចញោមអញ្ចឹងឈប់ជឿអញ្ចឹងស្ដាប់ណាយល់ហ្នឹងណាស្ដាប់ចូលភ្លុកភ្លុកមកហ្នឹងណាតន់តើណាហ្នឹងហើយអូអាមកមកមកនិយាយមកទេមកអពុកគ្រូគ្រូធ្វើចឹងគ្រូក្មេងសំដែងយ៉ាគាត់ថប់មានកូនតាហ៊ានច្រើនណាស់គាត់កាន់ហ្នឹងគាត់គាត់ខ្លួនគាត់ហ្នឹងក៏សាក់ពេញទាំងអស់ឯណាំធ្វើក៏ណាំពេញចាណាគេហៅគាត់លោកគ្រូក្មេងលោកគ្រូក្មេងតែកណាតន់កណាឃើញច្បាស់ក្នុងភ្នែកហើយចឹងហើយបានកណាមិនដែរយកអាចំនួននឹងមកទុកក្នុងខ្លួនទេព្រោះកណាអត់ជឿហើយទៅជួនណាគាត់ឲ្យយកក្បတ်មកកាប់សួរម្ដាយកណាហើយជួនណាគេកាត់ឲ្យម៉ែយកក្បတ်កាប់គាត់ហើយទៅម៉ែគាត់ចេះតែខ្លាចខ្លាចមុតគាត់ខ្ញុំទុកចិត្តហើយកណាហ្នឹងហើយហើយមើលទៅដូចអាចជួនណាទៅកាត់បាញ់អាយកកសែងយន់ហ្នឹងមកបាញ់ខ្ញុកដល់ហ្នឹងកណាខ្លាចចង់អប់ហើយហ្នឹងហើយទីបញ្ចប់អ្វីដែលគាត់កសាងហ្នឹងគាត់ត្រូវក្របងប់គាត់អាងលើអាគមហ្នឹងណាបើគុំមកគាត់អាងលើអាគមហ្នឹងគាត់ប្រយ័ត្នឯព្រះអង្គកន្លែងនេះជាស្ដែងកណាដឹងថាមន្តអាគមហ្នឹងគ្មានបានប្រយោជន៍អីទេគាត់មកធ្វើពំវិញអពុតមនុស្សយើងហ្នឹងឲ្យមានជំនឿអញ្ចឹងហើយការពិតវាសត្វតអពួកបីសាច់អមនុស្សហ្នឹងវាមក control ទាំងអស់កណាប៉លីវឡៃជឿរបៀបហ្នឹងត្រង់ហ្នឹងហើយដែលកណាមិនដែរយល់ចិត្តទុកដាក់ជឿនៅអ្វីអ្វីអញ្ចឹងអញ្ចឹងទេអត់ជឿទេព្រោះគ្មានការពិតជាក់ស្ដែងគឺកណាជឿប៉ុណ្្នឹងបាបតែប៉ុណ្្នឹងព្រះអង្គហើយបានស្ដាប់ធម៌ព្រះអង្គចាស់គ្រូច្បាស់ទៀតកណាកម្មយល់កម្មច្បាស់កណាអរគុណហ្នឹងហើយអឺបូនជីតាអាត្មាបកើតមួយអ្នកខ្លាំងខាងហ្នឹងដែរអាយុប្រៃជាងគេអាយុខ្ទង់30អីប៉ុណ្ណឹងឯងស្លាប់ហើយដល់អ្នកអត់ខ្លាំងលេខអាយុ8ជាងទាំងអស់ហ្នឹងហើយហ្នឹងហើយហ្នឹងពិតណាស់វានៅលើគោកនៅលើគោកវាណាស់តែមនុស្សអត់នាំគ្នានិយាយមនុស្សនាំតែគ្នាបាត់បាំងអីកុហកទៅដោយលោកតាមួយអង្គនៅថៃលោកនោះនឹងជនជាតិថៃក៏ប៉ុន្តែលោកមានបតីល្អលោកអ្នកបដិបត្តិណាលោកអ្នកសិក្សាបដិបត្តិហើយមានមេតាហានមួយជ្រះថ្លាប្រកេនហ្នឹងលោកអ្នកសិននេះក៏និយាយស្មារតីក៏មិនបានដឹងផ្ទាល់ទេធ្វើគាត់ប្រកេនអញ្ចឹងទៅដល់ពេលគេទៅសមរភូមិវិញ
ុំឲ្យលោកតាហ្នឹងជួយធ្វើអីឲ្យបន្តិចឬក៏ឲ្យមើលអនាគតឲ្យបន្តិចទៅជោគជ័យអត់ទៅពេលចាំទៅលោកដកដង្ហើមធំមុនដំបូងលោកអត់ទេសុំមើលសុំសុំឲ្យអត់សុំឲ្យអត់ព្រោះលោកដឹងវាច្បាស់ថាវាអ្នកដែលដឹងច្បាស់លោកមិនចង់កុហកអីដល់សុំពេកទៅលោកថាហើយបើចង់បានណាមកចាំថ្មមើលឲ្យដល់ពេលមកមើលឲ្យលោកមើលដៃមើលអីមើលមុខមើលមាត់អីចឹងទៅលោកដកដង្ហើមធំអញ្ចឹងណាដកដង្ហើមធំឯនោះឡើងព្រួយអាមកអញ្ចឹងលោកតើល្អមើលទៀតលោកដកដង្ហើមធំបានបានលោកថាដឹកជួយច្រើននោះគឺ uncertain អនាគតនឹងវាអត់ប្រកាសទេមានអ្នកដឹងទេអាស្មារតីមិនដឹងអានឹងប៉ុទេអានឹងប៉ុទេបងចូលចិត្តស្ដាប់អត់អត់ទេអាពាក្យពិតចឹងចឹងអត់ចូលចិត្តស្ដាប់ពាក្យពិតលោកថាអត់ដឹងមែនបើបើក្បួនមើលក៏ថាតាមក្បួនលោកមិនដឹងអីលោកតែចឹងទៅមេតបក៏មិនដឹងធ្វើម៉េចដែរបើលោកថាអត់ដឹងដែរចឹងថារឿងប៉ិននឹងវានៅលើកោនៅលើកោនៅនឹងជីវិតនឹងនៅច្មោះនឹងនៅភ្នែកនឹងនៅចាប់របស់យើងនឹងរឿងប៉ិននឹងបានណាតែយើងចេះស្វែងរកកន្លែងវាមិនត្រូវស្ដាយស្មែមើលទៅស្ដាយជំនួសការញាតិញោមលះបងពេលវេលាទៅវត្តអរណែមកស្ដាយជំនួសមែនហើយក៏ចេះតែគិតដែរជាមួយលោកមួយអីហ្នឹងគិតថាធ្វើម៉េចឲ្យវាសមនឹងការលះបងរបស់គាត់ទៅឧបធម្មវត្តទៅគាត់លះបងចាំលោកចាំអីហ្នឹងគួរផ្ដល់អីឲ្យគាត់អញ្ចឹងតឈប់ខ្លាចគាត់ខឹងនិយាយប្រាប់ការពិតទៅគ្មានអីល្អជាងការពិតទេហ្នឹងហើយពួកនិយាយការពិតទៅឥឡូវដូចដូចហងៃនឹងបរិស័ទទាំងឡាយហ្នឹងណាបើបើអាចារ្យក៏ដោយលោកក៏ដោយឈប់បញ្ចូលរឿងថាបានបន់មកខ្ញុំឈប់ទៅភាកច្រើនភាកច្រើននៅទៅវត្តហ្នឹងនៅតែលើកអារឹកបានសុខបានអានិសង្ឃច្រើនបានសុខបានអានិសង្ឃច្រើនណាទៅហ្នឹងក៏ទៅដើម្បីបានខ្លួនគាត់ណាឯសាតាលោកថាលោកហ៊ានក្លាហានថាបន់នោះវាមានអាស្រ័យមកបន់ហ្នឹងទេធ្វើតែអត់តែយើងយល់ត្រូវយើងពេញចិត្តធ្វើអីហ៊ានថាលោកហ៊ានថាទេថាទៅខ្លាចនឹងលែងមកហើយឥឡូវហ្នឹងវាមិនមែនធ្វើតែអាបោករឿងមិនមែនថាបោកទេលោកក្បាច់លោកវាមានតែប៉ុណ្្នឹងយើងនិយាយថាបោកដូចវាអាក្រក់ពេកជួនកាលលោកមិនមែនបោកទេលោកចង់ធ្វើគាត់ឲ្យហើយលោកចង់ធ្វើពាហិរឲ្យមិនមែនសម្បត្តិតខ្លួនរបស់លោកប៉ុនដឹងរួចក្បាច់អីនិយាយកើតក្រៅពីអាគាត់ចេះមកមកឲ្យពូឲ្យបញ្ចោអញ្ចឹងទៅមានតែប៉ុណ្្នឹងហើយសួរថានៅក្នុងពូនៅក្នុងលើកពីបនច្រើនហ្នឹងមានការបញ្ញាមកពីណាវាអត់បាទធ្វើប៉ុណ្ណឹងតើអីទេឥឡូវវាធ្នាក់តាក់ទៀតកថាដល់រលបាយលបាំមកបាននឹងមកច្រើនអំបាសអំអីទៅមនុស្សមករីលុយឃើញទេកាន់តែដល់ធានអូហើយមិនដឹងហើយម្នាក់អួតខ្លួនសាជួយពុទ្ធសាសនាសត្វតែជួយសាជួយពុទ្ធសាសនាងល់ផហើយបំផ្លាញសត្វឲ្យនេះ
្លែងសិទ្ធិរបស់មួយចំនួនណាបងគ្រូដែលយើងទិញគាត់អីចឹងណាដូចការខិតខំរបស់គាត់នឹងការចាយវាយដើម្បីលើប្រសងអីហ្នឹងនៃលោកខំតែតែទាញពុទ្ធបរិស័ទឈលមកដើម្បីឲ្យតែជួយកសាងកសាងនឹងទិញដីឲ្យដាច់ទេណាបងតែវាត្រូវដែរហ្នឹងដូចថាវាអរគុណគេទៅជាកម្មសិទ្ធិបកគលមួយចំនួនឬក៏កន្លែងຕົកក៏មករបៀបថាសម្រាប់ពុទ្ធបរិស័ទមកកន្លែងជាទីជ្រះថ្លាហើយបែរជាគាត់មួយចំនួនកាត់ដូចថាការចាយវិញក៏ប្រយ័ត្ននោះប្រយ័ត្នហ្នឹងណាហើយកណាគាត់ថាពេលលោកយាយដែលគាត់នៅធ្វើមហោបធ្វើអីមានកម្មវិធីអីចឹងដូចថាពួកគាត់ចូលចិត្តតើតោរែងលុយយាយយាយហ្នឹងដែលគាត់មានលុយផិនសិនតិចតិចហ្នឹងណាគាត់ជ្រះថ្លាជ្រះថ្លារួចមកហើយគាត់ចូលដំក៏មានចូលទួយក៏មានតែការចាយវាយរបស់ដែរក្នុងគណៈកម្មការហ្នឹងគាត់ចូលចិត្តឲ្យអង្គាសពីយាយយាយហ្នឹងថែមហិចខ្លួនឯងប្រាប់គេថាធ្វើទៀនកន្លែងនេះមួយកណាទទួលអត់បានកុំចាស់តើវាយ៉ាងម៉េចកន្លែងហ្នឹងបបងចាស់ជួយភ្លឺតិចមើលតើគេធ្វើនឹងមកបំណងយ៉ាងម៉េចដែរតើកន្លែងហ្នឹងជាកន្លែងទីជ្រះខ្លះក៏ជាទីកម្មសិទ្ធិរបស់គេពាក់ព័ន្ធនឹងរឿងហ្នឹងវាតលយើងសិក្សាឲ្យច្បាស់ពីស្ថានភាពថ្មអាចនិយាយបញ្ចោលពីចង្ងាយបានណាគឺការវាមិនមែនជាការគិតអាក្រក់អីទេប៉ុន្តែកម្រិតគាត់គិតបានត្រឹមប៉ុណ្ណឹងនឹងធ្វើម៉េចដូចខ្មែរនិយាយអញ្ចឹងជាងការទង្វើចេញមកហ្នឹងគាត់គិតថាឲ្យល្អអត់ខ្ចោះហ្នឹងប៉ុណ្ណឹងគាត់ប្រឹងហ្នឹងប៉ុន្តែចេញទៅវាបានតែប៉ុណ្ណឹងនឹងធ្វើម៉េចដូចខ្មែរលើកមិញអញ្ចឹងថាបំណងរបស់លោកបោះអាចារ្យខ្លះហ្នឹងគាត់មិនមែនរស់ស៊ីអីទេគាត់ចង់ឲ្យតកុដហ្នឹងហើយចង់ឲ្យតសាលាហ្នឹងហើយចង់ឲ្យតពាហានហ្នឹងហើយបានគាត់ខ្វះបច្ចេកទេសធ្វើឲ្យមនុស្សជ្រះថ្លាជួយចឹងវាប្រឡប់មានរឿងអីមកសកាត់ទី1យកបាបយកមកបលាចទី2យកបនយកមកបញ្ចោបានណាសង់ចេះទៅប៉ណ្ណឹងក្បាច់គាត់វាប៉ណ្ណឹងបាទក្បាច់ប៉ណ្ណឹងមនុស្សឥឡូវវាលែងចង់ស្ដាប់ទៅទៀតវាមានតែធានាអ្នកចម្រៀងមកច្រៀងលក់មហូបទៅឃើញទេដល់ចឹងគ្មានរឿងអីរឿងគ្មានសមត្ថភាពទេរឿងគឺរឿងគ្មានសមត្ថភាពហ្នឹងឯងទីផុតទៅនឹងធ្វើអីហងវត្តហើយផ្ទះអ្នកស្រុកបើសិនអត់ធោវិន័យទេវាគ្មានអីខុសគ្នាទេអាហ្នឹងឥឡូវហ្នឹងវត្តហ្នឹងវាក៏ក្រែងចំផ្ទះអ្នកស្រុកទៅទៀតផ្ទះអ្នកស្រុកឯណាដែលដាក់កន្លែងរំចឹងខ្លាំងដែលរំម្ដងមកដូចប្រគួតប្រណាំងអរឿងហ្នឹងត្មែសុំមិនឆ្លើយឯងរឿងគេរៀបចំមិនរីមិនអីហ្នឹងបើគាត់ថាអ្វីដែលជាកំហុសរាល់ថ្ងៃហ្នឹងមួយកំហុសដោយចេតនាមួយកំហុសអចេតនាឬក៏កំហុសដោយមិនយល់មិនមែនថាអ្នកធ្វើវត្តហ្នឹងសិតតែមានបេះដូងអាក្រក់មែនទេប៉ុន្តែត្មែគិតថាគាត់ក្បាច់គាត់មានតែប៉ុណ្្នឹងឲ្យគាត់ទៅធ្វើអីលើសហ្នឹងបើគាត់មិនដាក់រីលុយណាចូលបើគាត់មិនលើកតែរឿងបនបាបមកនិយាយ
ទី1មនុស្សខ្លាចបាបទៅជាធ្វើទៅដោះគ្រោះអីចឹងទៅថាបនបានច្រើនជាធ្វើចឹងទៅប៉ុន្តែវាខ្វះបច្ចេកទេសបញ្យលមកដូចបរទេសគេធ្វើវត្តមួយមួយឬក៏នៅអាមេរិកអីណាគេធ្វើកន្លែងបដិបត្តិអីចឹងទៅដល់មនុស្សវាឃើញផលទៅគេឧបត្ថម្ភម្ដងកន្លះលានអីនោះមានអាណាដាល់រីចឹងអឺមើលមិនឃើញមកមិនវិនិច្ឆ័យឯងមិនដឹងយ៉ាងម៉េចណាបានគាត់ថាសុំឲ្យជាពិសេសលោកអាចារ្យឬក៏កណ្ដាគ្រប់អង្គបើកចិត្តតិចទៅគិតបងប្អូនគ្នាដូរវិធីសាស្ត្រទៅបើនៅតែគៀមពីបរិស័ទយើងដោយមិនផ្ដាល់ទឹកដោះឲ្យគាត់ឬក៏មានន័យថាមិនថែរសាគាត់ទេចេះតែបើកពីគាត់នឹងគង់តអស់គង់តអស់ទេយូរយូរនឹងវត្តអាលុំឯងអីប្រយ័ត្នអាត្មានិយាយការពិតយូរយូរតែមនុស្សយល់យ៉ាប់មនុស្សឈប់ទៅមិនដឹងទេដឹងទេណាអាត្មាឥឡូវអត់មានឆានបាយព្រោះអ្នកមកធ្វើបុណ្យដោះគ្រោះទៀតទេឥឡូវអត់ទេអត់ទេណាមកមិនមិនបយល់យល់សិនដែរមិនឆានអត់ទេឆានបាយរបស់មនុស្សអត់យល់អត់ចង់ឆានមិនណាគាត់ថាអូយកមកបានបុណ្យច្រើនអត់ចង់ឆានលើពាក្យហ្នឹងឡើយមនុស្សទាំងកណាស្ដាប់ធោយល់ឥឡូវមកស្វែងគុំអរគុណឲ្យអីក៏ឆានដែរញឹមឆានសบายចិត្តតែឯងមនុស្សមានប្រយោជន៍ទេតាបានធ្វើឲ្យគេយល់ដល់មកបោះក្រហមផងសផងអាណានៃផងប្រគេនមើលមុខស្មារអញឆានដោយមច្ឆាទៅថែរបស់គាត់ទៀតហ្នឹងហ្នឹងទាំងអស់ហ្នឹងទុកឲ្យការជ្រះថ្លារបស់គាត់គឺចូលដោយសទ្ធារបស់គាត់កណាថាអញ្ចឹងល្អហើយក៏យើងមានចិត្តធ្វើបន្តទៅទៀតហ្នឹងហើយកុំឲ្យដាក់អាសម្ពាធហ្នឹងមកទៅលើពួកគាត់យល់ណាយាយយាយចាស់ចាស់គាត់នៅហ្នឹងកណាមើលទៅអាណត្តិគាត់នេះកណានិយាយទូទៅទេបើសិនណាបើអ្នកចង់បកកើតគាត់ចេះបើកថាកុំធ្វើរបៀបហ្នឹងល្អជាងគឺធ្វើដោយសទ្ធាបើថាអ្នកថាធ្វើទៀនហើយធ្វើទៀនទៅឲ្យគាត់យល់ធម៌បាបប៉ុនគាត់ជ្រះថ្លាដោយចិត្តគាត់អាហ្នឹងគាត់ធ្វើដោយព្រះអង្គចាស់គ្រូលើកមកចឹងពេលកាលណាព្រះអង្គគ្រូក៏ឆាន់ស្រួលពេលអ្នកណាយល់ពីបាបប៉ុនពីប៉ុននតនាបាបនតនាចឹងក៏ពួកគេនឹងមានសទ្ធាតាមការយល់របស់គេការដឹងគុណរបស់គេគណាហ្នឹងអើនឹងវាមិនជាអីឥឡូវទុកឲ្យលោកតាធ្វើទៀតឥឡូវអាត្មាសบายចិត្តឃើញក្មេងៗគេស្ដាប់យល់ហ៎ក្មេងៗស្ដាប់យល់មាននៅចិត្តអាត្មាណាមិនដាច់ជួបគ្នាណាគាត់តែឃើញតែគេយល់វាសบายចិត្តថាអឺយ៉ាងម៉េចណាទៅកាន់ពុទ្ធសាសនាថាអាត្មាថា 99% ហ្នឹងភ័យច្រើនគ្មានបានទៅកាន់ស្អីទេគាត់ថាហ្នឹងពាក្យថាកាន់ពុទ្ធសាសនាគឺកាន់ធម៌នឹងឯងហើយកាន់ធម៌មិនសោតធម៌មិនស្រោចទឹកទេអ្នកស្រោចទឹកហ្នឹងមិនកាន់ពុទ្ធសាសនាទេអាឡូទៅសួរយេស៊ូយេស៊ូគេកលេចមកមើលគេពុទ្ធសាសនារាល់ថ្ងៃគេមើលទៅលើទង្វើអាជឿព្រះផ្ដាស់ហ្នឹងឯងព
ុទ្ធសាសនាជឿអរិយសាតាំងហ្នឹងគេថាអញ្ចឹងហើយស្អីពុទ្ធសាសនាជឿអរិយសាតាំងស្រោចទឹកបន់នេះបន់នោះហ្នឹងសិតតែក្រុមពួកគ្រប់អរិយសាតាំងហ្នឹងយើងហ្នឹងក៏វាខុសពួកអ្នកយេស៊ូវក៏ភ្នែកវាខ្វាក់ដែរវាមើលច្រឡំដែរពុទ្ធឯណាទៅបរៀនឲ្យអញ្ចឹងបេះដូងវាអត់ស្អាតដូចតែគ្នាហ្នឹងយើងមើលទៅពីខាងក្រៅយើងអត់មើលទៅដល់ថាតើមានគេប្រពុតដឹកនាំមិនផងអញ្ចឹងបានក្មេងម្នាក់ដែលបួសឲ្យគេថាការបួសនៅក្នុងពុទ្ធសាសនា2ឆ្នាំហ្នឹងគេអត់ចេះអីគ្មានបានបលឺអីទេហើយដល់ពេលមកកាន់យេស៊ូវដើរតាមព្រះជាម្ចាស់ហ្នឹងគេមានបលឺអីអីណានៃគេអាត្មាថាវាអត់មានចម្លែកអីទេបើណៃរៀនរាល់ថ្ងៃនៅចុងសប្តាហ៍ណៃទៅពហិទៅអានកាពីស្អីស្អីរាល់ថ្ងៃរឿងអីវាមិនយល់ចុងកាលណៃនៅបួសនឹងរៀនស្អីខ្លះគេរៀនធម៌បាំងស្គូលគេរៀនធម៌សូត្រមន្តចេះអស់គេថាអឺអាហ្នឹងឯងអ្នកបួសរងឯងចឹងឯងស្រុកខ្មែរយើងចេះតែធម៌សូត្រមន្តបាំងស្គូលចប់ប៉ុណ្្នឹងឯងហើយបើចេះប៉ុណ្្នឹងហើយឈ្មោះថាចេះពុទ្ធសាសនាអាហ្នឹងវាចម្លែកចេះហើយបើរៀនតែប៉ុណ្្នឹងហើយអត់ទាំងរៀនស្វែងយល់ពីមាគាប្រពុតបរៀនមិនផងហើយស្រាប់តែចេះវិញអាហ្នឹងអាត្មាក៏ចម្លែកដែរហើយបងអូនឯងសំតើអត់ចេះចឹងហ៎អាបៃដកមិនដែរស្គាល់គ្រាប់មិនផងដឹងថាប្រពុតណាពាក្យរបស់ប្រពុតណាមិនមែនពាក្យរបស់ប្រពុតផងទៅយល់ពីសច្ចធម៌មិនកើតយល់វាមិនកើតទេបើណាបើប្រៀបធៀបដូចស្មាថាអញ្ចឹងបើនិយាយពីជំនឿផ្ដេសផ្ដាសវិញរាល់ថ្ងៃនោះយេស៊ូវគ្រាន់បើជាងមិននោះថាយេស៊ូវគ្រាន់បើជាងយេស៊ូវគ្រាន់បើជាងអ៊ីស្លាមគ្រាន់បើជាងពីស្តង់ដាររាល់ថ្ងៃស្តង់ដារនៃការប្រព្រឹត្តរាល់ថ្ងៃយេស៊ូវគាត់បើជាងអ៊ីស្លាមគាត់បើជាងនិយាយ honestly អត់មែននិយាយបឈឺអត់មែននិយាយអីព្រោះអីព្រោះគេយ៉ាងណាក៏គេធ្វើឲ្យជឿព្រះតែមួយជឿតែមួយហ្នឹងហើយឲ្យគេជឿតែមួយឯងនឹងមិនដឹងស្អីទេបលំបកោ100មុខនោះហ្នឹងហើយអ្នកណាចូលយេស៊ូវគេជួយក្នុងសាលារៀនទៀតណាព្រះអង្គហ្នឹងហើយហើយគេជួយសហគមន៍អីអីចឹងទៅអង្គបើរសាពុទ្ធសាសនាដូចរាល់ថ្ងៃអញ្ចឹងមកគេសួរអាត្មាថាតើធ្វើយ៉ាងណាដើម្បីឲ្យយុវជនសម័យក្រោយទៅវត្តអាត្មាសួរថាទៅទៅអីហាចង់បានពួកគេនឹងទៅទៅអីទៅឲ្យភ្លឺដូចយាយយាយទៀតអូស្មាតោះហ្នឹងហើយប្រឡប់ធ្វើយាយយាយបានហើយក៏ប្រឡប់ដល់ក្មេងទៀតហើយយ៉ាងណាមិញដូចកណាចឹងមិនដឹងប្រាប់កូនថាយ៉ាងម៉េចទៀតហ្នឹងហើយអាត្មាស្ដាប់បើអាត្មាដែរនិយាយថាក្មេងត្រូវតទៅវត្តដែរអាត្មានិយាយហ៎ណូសំណួរនឹងកើតឡើងយូរអាត្មាមិនដាល់ថាយើងជាខ្មែរត្រូវតែទៅវត្តណូឲ្យតែគេសួរឡើងភ្លែនអាត្មាសួរថាទៅធ្វើអីគេមកប្រាប់កូនថ្ងៃណាធ្វើទៀនប្រាប់កូនទៅហូបច្រើនណាទៅធ្វើអីបើកន្លែងវត្តហ្នឹងមិនបានផ្ដល់ចំណេះដឹងឲ្យទេទៅធ្វើអីទៅបន់ហ្នឹងឯងទៅបន្ថែមមិឆាទិដ្ឋិហ្នឹងឯងទៅរំបោះក្រហមហ្នឹងឯងទៅរំជ្រៀងទៅតាមហ្នឹងឯងម៉េចម៉េចផ្សែងធូបខ្លាំងសូមអត់ទោសព្រះអង្គខ្ញុំកណាទៅវត្តដំដងប៉ះកន្លែងខ្លះអុជធូបផ្សែងឆ្លប់ទៅវាអាឡឺជិកនឹងផ្សែងធូបហ្នឹងពុលវល់មុខកាច់កិនទៅទៀតសូមអរគុណណែអាត្មារាល់ថ្ងៃហ្នឹងឮថងវត្តនោះឥឡូវឡើងមានមនុស្សទៅហ្នឹងអាត្មាសួរថាទៅវត្តហ្នឹងដឹកនាំម៉េចដឹកនាំចឹងម៉ាប់ទៅសូធោទៅអីធម្មតាចឹងមកថាអើតាមពិតគួរឈប់ទៅយូរហ្នឹងបើវត្តធ្វើមិនហ្នឹង
ខ្ញុំមិនដែលស្ដាយបន្តិចទេរងថ្ងៃនាំគ្នាថាថាអាត្មាយេស៊ូក៏ថាថាស្មៃថាទៅអូតាមបាយមកពោះមិនស្លាប់ព្រោះនិយាយប៉ុណ្ណឹងមែនទេបើថាចង់សំលុយការប្រពន្ធកែលោថាអឺប្រោទៅយកយកចិត្តគេទៅកែលោបានលុយការប្រពន្ធណាបានហើយថ្ងៃហ្នឹងមានអ្នកយល់ឲ្យបាយឆាន់ហើយគាត់យកបាយឲ្យឆាន់បានដែរសូត្រធម៌ទេឡូយូយូអាត្មាសូត្រម្ដងគាត់ភញាក់ហាលោកគ្រូសូត្រធម៌មានកន្លែងខ្លះណាបើអ្នកយល់រាល់ថ្ងៃឲ្យបាយឆាន់វិញបានដែរសូត្រដឹងយល់ហ៎ហ្នឹងមើលមុខអ្នកមិនសូវយល់បានណាសូត្រសូត្រនោះសូត្របន្តិចហ្នឹងពវៈសស័ព្ទប្រមាំងកលាំងញ៉ាំស្អីសូត្រកន្លែងខ្លះមិនចង់ប្រែវាអៀនចឹងសូត្របល័យទៅអរេអាត្មាលឺប្រែវាអៀនអៀនណាឧទាហរណ៍ដូចអាយុវត្តកោនេះអាត្មាលេងហែសូត្រសុតហ្មងពីមុនចេះសូត្រពីមុនអស្ចារថងអញចេះសូត្រប្រែហ្នឹងអស្ចារហ្មងដល់ឥឡូវសូត្រលេងរួចលោកចាប់ឲ្យសូត្រទៀតសូត្រតាមប៉ុណ្ណាបើដល់កន្លែងប្រែហ្នឹងអៀនហ្មងវាមិនមែនប្រពុតឯណាទៅបរៀនឲ្យថាអញ្ចឹងមនុស្សចេះបល័យអ្នកតែងហ្នឹងឥឡូវយើមើលមើលសូត្រមកអាយុវត្តកោសេចក្តីចម្រើនដោយអាយុធនវត្តកោសេចក្តីចម្រើនដោយទ្រព្យសេរីវត្តកោសេចក្តីចម្រើនដោយសេរីសួស្តីយសវត្តកោសេចក្តីចម្រើនដោយយសបរិវារបលវត្តកោសេចក្តីចម្រើនដោយកម្លាំងសេចក្តីចម្រើនដោយពលសម្បល់កាយសុខវត្តកោសេចក្តីចម្រើនដោយសុខហោទសាបតិសូមឲ្យមានដល់អ្នកឲ្យបានសອບសອບកាលកុហកសិតកុហកសិតអាត្មាទេថ្ងៃមុនហ្នឹងប្រាប់ថាហ្នឹងពពុទ្ធឯណាទៅថាចឹងចេញថាអ្នកចេះបល័យគេតែងឥឡូវយើងមើលតាពាក្យខ្លួនខ្លួនចុងក្រោយថាម៉េចសូមឲ្យមានសອບសອບកាលវាមិនដែលឃើញទេបានស្មាននិយាយតាថ្ងៃដៃធរដំបងហ្នឹងថាណាដែលបង្រៀនពីហេតុផលណាដែលបញ្យលឲ្យកើតបញ្ញានោះទៅជាសម្ដីពពុតណាដែលចេញពាក្យថាសូមសូមឲ្យអញ្ចេះសូមឲ្យអញ្ចោះណាពពុតគ្មានទេពពុតគ្មានអ្នកអញ្ចឹងទេពពុតអញ្ចឹងមិនលោកសូត្រចេះសូត្រតាមលោកប៉ុន្តែខ្មាស់ខ្មាស់ថាអ្នកចេះបល័យសម័យក្រោយមកវារាប់រយរាប់ឆ្នាំដែរហ្នឹងណាតែចេះយកតាមគ្នាទៅមិនបានព្រះអង្គគ្រូច្បាស់ហ្នឹងអាខ្មែរមិនបាច់ទៅមើលកាពីទេហើយទៅមើលបើមានក្នុងបៃដកអត់មានទេឥឡូវហ្នឹងអាខ្មែរមិនបាច់មើលកាពីទាំងអស់ទេចេញមកដឹងថានឹងពាក្យប្រពុតឬអត់មកដឹងភ្លាមហើយតែអាខ្មែរថាមិនមែនពាក្យប្រពុតទៅបើកមើលបើឃើញក្នុងកាពីបៃដកនៅអត្ថកថាអត់មានទេដាច់ខាតគឺអត់មានទេឲ្យតែសូមឲ្យបានចេះសូមឲ្យបានចឹងគ្មានពពុតណានលែងនិយាយចឹងសូមមួយណាឲ្យត្រូវទៅព្រះអង្គមានតែទៅធัวពពុតមិនមែនសម្រាប់សូមផងបើដូចយៈថាវេរិវហាហ្នឹងអាហ្នឹងក៏មិនមែនពពុតអ្នកថាទេដោយបោះបច្ចេកពុតទេហ្នឹងហើយមិនមែនបោះពពុតទៅទៀតអាហ្នឹង
កាន់ព្រះអង្គឲ្យអនុមោទនាទានអគាថាអីចឹងទៅទានបុគ្គលឲ្យហើយវាអញ្ចឹងអញ្ចឹងអញ្ចឹងដូចជាអានណងប៉ាណងអីចឹងព្រះអង្គនិយាយពីហេតុផលអានឹងឲ្យអនុមោទនាទានហ្នឹងពេលដែលគេចង់បានពួរបានអីព្រះអង្គឲ្យអនុមោទនារបៀបដូចអានណងប៉ាណងចឹងប៉ុន្តែអាចុងក្រោយហ្នឹងគេបន្ថែមទៀតប៉ុន្តែនិយាយពីរອບទានបន្តបន្តមកព្រះអង្គនិយាយពីហេតុអីអ្នកឲ្យសម្ពត់ឈ្មោះថាឲ្យពរឃើញទេផលរបស់វាក៏មនុស្សយើងតែស្រាប់ទៅវាអក្រក់មើលណាដល់ស្លៀកទៅបើវាស្អាតឃើញទេឲ្យពរសម្បល់ហ៎អ្នកឲ្យបាយអ្នកឲ្យរបស់ស៊ីបរិភោគនោះឈ្មោះថាឲ្យកម្លាំងរបៀបពួរប្រពុតចឹងវាមានខែតនៅក្នុងនឹងផលហ្នឹងអត់សុំឲ្យអារបស់អត់ទេព្រោះណាសុំបីតែព្រះអង្គឥឡូវគេសុំថាឲ្យពិខុសសង្ឃឲ្យពួរខ្លះទៅកំណត់ស្ងៀមពេកព្រះអង្គឲ្យអនុមោទនាទានគាថាតែអនុមោទនាទានគាថាប្រពុតឲ្យនឹងមិនមែនដោយអាចារ្យឲ្យលោកឲ្យនឹងទេមែនទេគឺសតហេតុហេងផលនឹងហ្នឹងឃើញទេមើលអីអនណតោបលតោហោតេអ្នកឲ្យស្បោះស៊ីឈ្មោះថាឲ្យកម្លាំងតើអត់បាយវាមានកម្លាំងពីណាឃើញហេតុហេងផលនៅហ្នឹងឯងប្រពុតអស្ចារ្យណាស់នឹងកណៈអនុមោទនាទានហ្នឹងក៏មានហេតុផលនៅហ្នឹងដែរអាអនតោបលតោហោតេអ្នកឲ្យរបស់ស៊ីឈ្មោះថាឲ្យកម្លាំងវណ្ណតោតវត្ថតោអ្នកឲ្យសម្ពត់ឈ្មោះថាឲ្យពោអាហ្នឹងមិនពួកប្រពុតណាកាលណាយើងឲ្យសម្ពត់ស្លៀកដណ្ដប់ទៅវាមិនល្អឯស្រាប់នោះដូចប្រែតក្រន្តអាកាសអនុមោទនានោះក៏ជាការបង្រៀនមនុស្សដែរប្រពុតនោះមិនដែលឲ្យមនុស្សវែងទេប្រពុតមិនដែលឲ្យមនុស្សវែងទេហើយអីទៀតយានណតោសុខតោហោតេអ្នកឲ្យយានឈ្មោះថាឲ្យសេចក្តីសុខចុះដាវយូរវាមិនបែកជើងវាមិនពងជើងដល់ឈឺទៅយើងមានយានមានអីឲ្យលោកជិះទៅឲ្យគេជិះទៅគេមិនបានសុខឃើញទេឃើញហេតុផលទៅនឹងឯងហើយទៀតអីទៀតទីបតោហោតចៈកតោអ្នកឲ្យប្រទីបឈ្មោះថាឲ្យចៈខគឺភ្នែកពាក្យចឹងចឹងពាក្យប្រពុតហ่ะពួកអីពេលយប់ងឹតបើអត់មានពលឺមើលមិនឃើញចឹងអ្នកដុតភ្លើងភ្លឺអ្នកឲ្យប្រទីបអ្នកឲ្យទៀនអ្នកឲ្យអីនោះណាឈ្មោះថាឲ្យភ្នែកព្រោះមនុស្សតើអត់មានពលឺពេលយប់វាដូចតែខ្វាក់ចឹងហើយវាបានពេលណាវាបានពេលនោះអីទៀតអើអត់ធម្មទេឈ្មោះថាឲ្យបញ្ញាណាអើយយូយូទៅស្រឡាញ់ព្រះអង្គឡើងស្រឡាញ់ព្រះអង្គឡើងនៅឲ្យសុំអោបព្រះអង្គមួយនិយាយពាក្យណាមកក៏មិនដែលធ្វើឲ្យមនុស្សវិញដែរព្រះអង្គមើលកូនចៅព្រះអង្គហើយទាំងឡាទៅណាទេបំបានទៅដប់ធូបបំបានទៅបន់ទៅថាវាដល់មិនយល់ប្រតិព្រះអង្គសោះហើយអត់អត់យល់ប្រតិព្រះអង្គសោះអានេះបើយើងនិយាយពីបុគ្គលមានកិលេសមែនទែនចឹងណាឪពុកនឹងខំកប់មាសកប់ប្រាក់ទុកក្នុងផ្ទះហ្នឹងណាហើយស្រែកទៅចងាយទៅប្រាប់កូនអាពេលភ្លើងឆេះណាស្រែកថាតកូនមាសនៅខំកូនចឹងណាកូនមាសនៅក៏អនុទៅយកសបុកចាប់អត់ទៅយកសបុកមន់ហើយស្រែកខ້ອຍកូនមាសនៅក្នុងខំណាកូនអត់យកទៅយកអាសបុកពីងពីងទៅជួហើយបើរបៀបអញ្ចឹងឪពុកដែរស្រ័យពីយ៉ាងไงតាំងធួងមែនអាមេគាដែលប្រពុតបរៀនមកហ្នឹងអត់យកអាព្រះអង្គឲ្យអត់យកទៅយកតែរបស់អត់ឲ្យ
ហើយតែងធួប្រឡប់ពេញនឹងឯងណាអើយ៉ាប់អាត្មាមិនដឹងសម្រាប់ចិត្តថាឈប់សូត្រមួយគេឬក៏នៅសូត្រទេឬអាយុវត្តកោនោះបរិទ្ធផ្សេងបរិទ្ធអត់កុហកទេអូខេបរិទ្ធមួយមួយសាមេរៀនតែក្នុងហ្នឹងអូសូត្របរិទ្ធហ្នឹងជាមេរៀនប្រពុតណាមេរៀនប្រពុតបរិទ្ធបរិទ្ធអោយអោយយើងស្ដាប់ហើយបរិទ្ធហ្នឹងទៀតអាត្មាចេះថាមានពេលចាំប្រាប់ថាណាពាក្យប្រពុតណាមិនមែនក្នុងពេលសូត្របរិទ្ធហ្នឹងមានពាក្យគេខ្លែមខ្លែមក្នុងហ្នឹងឧទាហរណ៍ថាអឺករណីជាមេតាសូត្រអាហ្នឹង complete មកតាំងពីដើមដល់ចប់ហ្នឹងគឺអឺពាក្យប្រពុតហើយប៉ុន្តែអាមានគេអារភៈអារភៈកថាយសានុភវតោហ្នឹងហ៎យសានុភវតោយកខានេវទះសេនភឹកហ្នឹងអាហ្នឹងគេតែងទេហ្នឹងហ៎យៈនឹងអីណានៃមិនហ៊ានសំដែងអាការៈគួរខ្លាចព្រោះហេតុនៃព្រះបរិទ្ធឯណាអាហ្នឹងគេតែងទេប្រពុតគ្មានទៅការពារយៈខ្មោចស្អីទេដល់កន្លែងគួរធ្វើហ្មងគួរយល់គួរផ្សាយមេត្តាចិត្តហ្មងហ្នឹងបានពាក្យប្រពុតហើយយើងទាំងឡាយនឹងសូត្រឥឡូវនេះនៅព្រះបរិទ្ធនោះឃើញទេពាក្យហ្នឹងតាអាខាងដើមហ្នឹងមិនមែនបរិទ្ធណាអាហ្នឹងគេគិតថាមកផ្សាយចំណងជើងណាប៉ុន្តែខ្លែមឲ្យមនុស្សស្ដាប់ហ្នឹងវាសប្បាយចិត្តថាហ្នឹងឯងការពារយៈការពារខ្មោចវាមិនចឹងទេខូចខូចអស់អាធួតែងខ្លែមហ្នឹងខូចធួបងអស់ហ្មងមើបើពួកឯងទៅរៀបថ្មីគេថាឯងហ្នឹងវាចង់បំបត្តិទៅទៀតប៉ិនសិទ្ធធ្វើឲ្យមនុស្សវិញដល់សូត្រប្រែទៅឲ្យទៅសូត្រអាយះសាមភាពតមនុស្សជឿខុសបដ ாய் ពួកអាហ្នឹងឯណាការពារយៈការពារព្រៀងការពារវិសាចណានៃនោះមែនផងធ្វើផ្សាយមេត្តាចិត្តសុទ្ធឲ្យផ្សាយមេត្តាចិត្តណាទៅធ្វើបាបយៈនោះវាមានតែធ្វើយៈហ្នឹងបានសុខទៅវិញគេវាផ្ទុយគ្នាទេអើយ៉ាប់កាលណាយល់ច្បាស់ពីសច្ចធម៌អាត្មារៀនមិនតាន់ចប់អស់កាពីនៅច្រើនប៉ាន់ឲ្យតាចេញមកសុំសុំឲ្យអញ្ចេះសុំឲ្យអញ្ចោះសុំឲ្យបានយ៉ាងនេះច្បាស់ទៅថាមិនមែនពាក្យប្រពុតទេមែនទេប្រពុតណាពាក្យព្រះអង្គច្រើនណាស់ប៉ាន់សរុបមកក្នុងន័យមួយថាធម៌ទាំងឡាយកើតព្រោះហេតុនេះចប់ត្រឹមប៉ុណ្្នឹងថាស្អីក៏មានហេតុរបស់វាដែរអត់មានដោយសារសុំឲ្យទៅចេះទៅចោះអត់ទេសរុបមកគឺធម៌ទាំងឡាយព្រោះហេតុបានកើតឡើងអត់ហេតុវាមិនកើតទេបាទដែរព្រះអង្គស្ដាប់ប្រសងតែពេលពុទ្ធបរិស័ទអត់មានសទ្ធាអាហ្នឹងវាទម្លាប់វាទម្លាប់ណាអញ្ចឹងឯងបានថ្ងៃមិញស្មើសួរថាឆាន់ហ្វ្រីបានអត់ឬក៏ត្រូវការសូត្របើត្រូវការសូត្រមកសូត្រឲ្យតែបើ free free ឆាន់ free ហ្នឹងសួរសិនយល់ហ្នឹងហើយដោយសារកណាដឹងគុណហ្នឹងហើយដោយស្មាទៅស្ទងទៅបរិញ្ញាញោមយួនមិនដែលមិនដែលសូតអត់ប្រកេតឆាន់ប្រកេតឆាន់ប្រកេតឆាន់ដល់ថ្ងៃមួយស្មាសូតក៏ថាអាយ៉ាអាយ៉ាប្លែកលោកគ្រូសូតចម្លែកចម្លែកលោកគ្រូសូតអស់គ្នាហើយគេបង្កើតប៉ុនស្អីណាអាមច្ឆៈមហាបាំងស្គូលអាហ្នឹងប៉ុនរំលាយពុទ្ធសាសនាមួយទៀតអាហ្នឹងនឹងជាស្អីទេហើយម្នាក់ម្នាក់អួតថាជួយពុទ្ធសាសនាវាមិនដែលអាហ្នឹងគេយកមករៀនតាធ្វើពុទ្ធសាសនាហ្នឹងគេយកមករៀនយកមកប្រតិបត្តិតាអាណាយកទៅសូត្រយកអីវ៉ាន់ទាំងឡានអញ្ចឹងអំគ្រូចុះដែរយកកណាត់សលទាញយើងសត្វថាសត្វតែចង្រៃហើយអាហ្នឹងអត់មានទេប្រពុទ្ធថ
ថាវាគ្មានទេមែនទេគេទៅកោហូតពីខ្មោចគេបោះចោលនឹងព្រៃនោះតាអានឹងសិតតែក្បាច់ទេថាសិតតែក្បាច់ទេដល់មានក្បាច់ច្រើនបែរវាត្រូវបានរង្វាន់ច្រើនកុំឆោតថាវិធីប្រពុតងាយណាស់ថាងាយណាស់ប្រពុតងាយណាស់វាមានស្អីវាខ្មោចនឹងដូចគាត់អស់ឥឡូវមកសូត្រគេថាមួយគេថានឹងសូត្រប៉ុន្តែដើរប្រច្រាស់ពីប្រពុតយើងយកទៅធ្វើអីផ្សេងចាំមើលណាអចេរាំងវតយ៉ាងកាយោបថវងអតិសេសតិឆោតធោអបេតវេញាណោនិរដ្ឋังវកលឹងកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្គត់អស់រកប្រយោជន៍គ្មានចប់ងប់បោះចោលនឹងធោះព្រះអង្គហើយចេះសូត្រទៀតហើយចេះប្រែទៀតប៉ុន្តែកម្មវិធីធ្វើផ្ទុយពីពាក្យហ្នឹងឃើញទេរបស់បោះចោលណាឯងតាមពិតគេមិនមែនម៉ាប់សូតទេមែនតែនទៅហ៎គេពិចារណាតាប៉ុន្តែថាបានជាកម្មវិធីជាប្រពៃណីឲ្យធ្វើកុំឲ្យវាប្រះចាក់ពេកទៅគ្រាន់តែធ្វើនៅធ្វើទៅមើលសំរុំកម្មៅកុំប្រឡែប្រឡប់ប្រឡែប្រឡប់ពេកចាប់ហើយចាប់ហើយចាប់ហើយខ្ញុំស្ដាប់យូរដែរហើយដល់កន្លែងហើយខ្ញុំបងហើយថ្ងៃចម្រើនពរខ្ញុំប៉ុណ្ណឹងសិនណាបាទអរគុណច្រើនសម្រាប់ការនិមន្តនិងអញ្ជើញតាមដានស្ដាប់នៃការបកស្រាយសំណួររបស់លោកចាស់គ្រូណាសូមគេនបននិងជួនបនសងនិងខ្ញុំពុទ្ធបរិស័ទទាំងអស់គ្នាសូមបានចំណាយបនកុសលរស់នៅជាសពគ្រប់ព្រះអង្គគ្រប់គ្នាផងសូមអនុមោទនាសូមថ្វាយបង្គំលានិងចម្រើនពរលាបាទ